ចូលឆ្នាំឆ្នាំនេះអត់បានដើរលេងទៅណានឹងគេទេនៅតែមុខផ្ទះក៏សុវ័យដែរសុវ័យយកទៅណាមិនអស់មើលចោះបងប្អូនទាំងអស់គ្នាគាត់លេងសុវ័យខ្លាំងមែនទែននិយាយទៅអ្នកបើកលមោបើកឡានគាត់ថាគាត់យល់ចិត្តអ្នកលេងដូចគ្នាណាឲ្យតែមកដល់គឺគាត់សំអន់ហើយគាត់សំអន់ដើម្បីឲ្យបានលេងចាស់ទឹកទាំងអស់គ្នាទៅវិញទៅមកសុវ័យខ្លាំងមែនទែនបងប្អូនអត់មានកភ្លើងអីនឹងគេទេមានតែចានដៃឆ្នាំងហើយពេត្រយនឹងប្រមូលមកអស់ហើយចូលមកលេងចាស់គ្នាអញ្ចឹងគេថាសុវ័យបងអូនអើយត្រូវនឹងខែនេះក្តៅទៀតទៅធ្វើតែទឹកនៅតាមផ្លូវដឹងហើយឡើងដក់ដូចភ្លៀងអញ្ចឹងថ្ងៃនេះម៉ែក៏ថាអត់បាយហូបមួយថ្ងៃហើយព្រោះអីអត់មានឆ្នាំងដាំបាយទេព្រោះកូនយកមកលេងចាស់ទឹកអស់ហើយចាំងពីចានដែកអីនឹងប្រមូលមកអស់ហើយយកមកលេងគឺថាសុវ័យពេកទៅមើលមុខអ្នកបកកែចេះទឹកដាក់ម៉ូតូគេម្ចាស់គេប្រាប់ហើយថាម៉ូតូនឹងត្រូវទឹកអត់បានទេអត់ជឿគេឥឡូវលទ្ធផលធាក់ម៉ូតូគេចឹងបងនឹងគឺគាត់លាករោបហើយកាន់ចានដែកគាត់តបតែងខ្លួនចឹងដើម្បីសុំទឹកភ្លៀងដោយសារតែក្តៅពេកចឹងគាត់ធ្វើដើម្បីសុំទឹកភ្លៀងមើលមកឃើញពួកខ្ញុំលេងសវាយញ៉ៃញ៉ៃតាមផ្លូវចឹងពិតមែនប៉ុន្តែពួកខ្ញុំគោរពដល់អ្នកបើកម៉ូតូបើកឡានគឺថាបើសិនជាគាត់អត់ចង់លេងគឺគាត់លើកដៃអញ្ចឹងទៅពួកខ្ញុំអត់ហ៊ានចេះទឹកទៅលើពួកគាត់ទេហើយលើកលែងដល់ក្មេងតូចៗផងដែរអត់ហ៊ានចេះទឹកលើពួកគាត់ទេបើសិនបើអ្នកដែលគាត់លេងជាមួយវិញគឺគាត់ចិត្តមកដល់គឺសំអន់តែម៉ូតូគឺអត់រួចខ្លួនទេដឹងតែសើមហើយនឹងត្រូវមកសើហើយអូអរ៉ាប់ទៅយកទៀតអរ៉ាប់ទៅហើយអត់សក់ឡើងបងមើលសក់វ៉ាវទៅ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